OK សួស្តីអ្នកទាំងអស់គ្នាវិលត្រឡប់មកសារជាថ្មីជាមួយនឹង Channel STLK Original OK ថ្ងៃនេះខ្ញុំនឹងបង្ហាញពី website ដែលមាន comment គាត់តែងតែសួរមកខ្ញុំគឺ website Money Bird នេះបាទហ្នឹងហើយ website ចាប OK website នេះគឺខ្ញុំចុះឈ្មោះជាមួយវាយូរដែរហើយគឺតាំងពីថ្ងៃទី11ខែ6 2019មកម្លេះហ្នឹងហើយអញ្ចឹងគឺខ្ញុំអាចដកលុយជាមួយវាបានហើយអញ្ចឹងខ្ញុំចូលទៅណែនាំអ្នកទាំងអស់គ្នាបន្តិចសិន OK អញ្ចឹង website នេះគឺល្អបាទខ្ញុំចូលមើលទៅគឺវា 91% ហើយដែលយើងអាចរកជាមួយវាបានតែមិនមែនថាវាអត់មានហានិភ័យណាហ្នឹងហើយវាមានហានិភ័យដូចតែគ្នាទេតែមិនដឹងថាវាទៅពេលណា OK ហ្នឹងហើយ website នេះយើងអាចមើលបានបាទអាស័យដ្ឋាន email គេនេះបាទហើយ country line បាទ Hollywood ហ្នឹងហើយ USA ណាហ្នឹងហើយប៉ាណាម៉ាទៀតមានបូកភាគហ៊ុនជាមួយប៉ាណាម៉ាទៀត OK ហើយនេះគឺ website របស់គេហ្នឹងហើយកន្លែងនេះគឺស្ថិតនៅក្នុង United States នៅសហរដ្ឋអាមេរិកហើយវាដំណើរការរយៈពេល2ឆ្នាំជាងហើយ2ឆ្នាំ253ថ្ងៃបាទហើយ speed របស់វាបាទ advance ហើយចំនួនតម្លៃ website វាគឺ 22,904 ដុល្លារ OK ហើយវាទំតែ update ដែរទេ update ថ្ងៃ2ខែ7ហ្នឹងបាទ2019 OK អញ្ចឹងខ្ញុំចូលមកយើងចូលមកកាន់ website Moneybird នឹងវិញបាទ OK អញ្ចឹងអាកន្លែងដែលយើងធ្វើការដាក់លុយបាទធ្វើការដកលុយវាឲ្យជ្រើសរើសបាទជ្រើសរើសយក page នេះមកម៉ៅយើងអត់ស៊ីទៀតហ្នឹងហើយអញ្ចឹងកន្លែងនេះគឺគេបានបញ្ជាក់ថាយើងយ៉ាងហោចណាស់ក៏យើងត្រូវដាក់10រូបដែរដើម្បីធ្វើការដាក់លុយជាមួយនឹង website ដកលុយជាមួយ website មួយនេះ OK អញ្ចឹងបើសិនខ្ញុំដកដាក់10រូបក៏ខ្ញុំអាចដកបាន6រូបមកវិញដែរ OK អញ្ចឹងខ្ញុំអត់ដាក់10រូបទេខ្ញុំដាក់ច្រើនតែម្ដងព្រោះថា website នេះគឺល្អវាគុណភាពវាហើយនឹងនេះវាដំណើរការបានយូរចឹងខ្ញុំសូមដាក់150រូបដាក់សិន OK អញ្ចឹងកន្លែង top up balance បាទ OK អញ្ចឹងកន្លែងនេះខ្ញុំសូមដាក់150រូបតែ1500ឯ50រូបបាទជ្រើសរើសយករបបលុយ Payeer មកបាទ Payeer Wallet OK អញ្ចឹងទៅហើយអញ្ចឹងកន្លែងនេះយើងមានលុយដុល្លារយើងដាក់ដុល្លារមកណាហ្នឹងហើយមានលុយរូបដាក់លុយរូប OK ដាក់លុយរូប OK អញ្ចឹងវាកាត់បាទអស់ប៉ុណ្ណឹងអញ្ចឹងចុច confirm មក OK អញ្ចឹងវាកំពុង redirect ឲ្យបាទហ្នឹងហើយអញ្ចឹងកន្លែងនេះវាបញ្ជាក់ម្ដងទៀតឲ្យយើង confirm ម្ដងទៀតនេះវាបានប្រាប់ហើយ website នេះហ្នឹងហើយ user ឈ្មោះរបស់យើងហ្នឹងគឺចំនួនទឹកប្រាក់ amount OK confirm មក OK អញ្ចឹងវាបន្តិចទៀតវានឹងត្រឡប់ទៅកាន់ website Money បាទ Bird នេះវិញគឺចូលហើយអញ្ចឹងចំនួនលុយនៅក្នុងខ្ញុំគឺមានហ្នឹងហើយ90000ណែ99000ឥឡូវខ្ញុំសូមយកទៅទិញអឺតាចាបបាទខ្ញុំសូមទិញចាបខ្ញុំទិញចាបនេះតែម្ដងអូខេបានមួយអូអញ្ចឹងនៅខ្វះ500ទៀតខ្ញុំទិញអានឹងបានមួយទៀតអញ្ចឹងខ្ញុំចាំវាតែម្ដងខ្ញុំចាំទិញវាតែម្ដងហ្នឹងហើយអញ្ចឹងខ្ញុំធ្វើការបង្ហាញពីរបៀបដាក់ដកលុយម្ដង OK នេះចុចកន្លែងពាក្យ withdraw ទៅលើវាមកនឹងអធិស្ឋានដោយសារវីដេអូនេះរៀងវែងតិចហីរៀងនាទីរៀងយូរតិចហីចេញមកកាន់ page មកបាទអញ្ចឹងកន្លែងនេះគឺវាឲ្យហីអញ្ចឹងកន្លែងនេះយើងដាក់គណនី page យើងវិញមក OK អញ្ចឹងខ្ញុំសូមធ្វើការដកទាំងអស់តែម្ដងចុច order payment មក OK នេះគឺវាបាន pay ឲ្យហើយបាទ pay ឲ្យហើយអញ្ចឹង website នេះគឺដកបានពិតប្រាកដហើយយើងអាចរកជាមួយវាបានហ្នឹងហើយហើយខ្ញុំសុំចូលគណនី pay ខ្ញុំឲ្យមើលសិននឹងចេះតែបាត់ pay បាទ OK នេះខ្ញុំចូលកន្លែង high story នេះឲ្យមើលបាទនេះគឺខ្ញុំដកមិញហ្នឹងគឺនេះនេះជាចំនួនដែលខ្ញុំដាក់ដាក់លុយចូលទៅក្នុង money bird ហ្នឹងហើយនេះគឺជាចំនួនដែលខ្ញុំដកលុយចេញពី money bird OK អអញ្ចឹងវីដេអូហ្នឹងមានតែប៉ុណ្្នឹងទេហើយអរគុណច្រើនចំពោះការទស្សនាវីដេអូមួយនេះបើសិនជាអ្នកទាំងអស់គ្នាពេញចិត្តវីដេអូរបស់ខ្ញុំកុំភ្លេចជួយ Subscribe និងចុចរូបកណ្ដឹងដើម្បីទទួលបានវីដេអូថ្មីៗជាពិសេសគឺវីដេអូដែលរកលុយ free តែម្ដងបាទ OK អរគុណច្រើនចំពោះការទស្សនាវីដេអូមួយនេះសង្ឃឹមថាអ្នកទាំងអស់គ្នាហ្នឹងហើយមិនប្រកាន់ហើយរកកំហុសខុសឆ្គងដល់អចេតនាក៏អធិស្ឋានផងបាទ